បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាតែងតែនិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube បាទគណៈពេលនេះនឹងមកត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel Medium News របស់ខ្ញុំបាទនៅធ្វើការលើកយកនៅព័ត៌មានថ្មីមួយដែលមានចំណងជើងថាបរិសុទ្ធម្នាក់បើករថយន្តយកឈប់នៅកន្លែងស្ងាត់ដើម្បីសារសងស្នេហ៍បងអូនស្រាប់តែបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសូមជួយចុចសៀមម្នាក់មួយ Subscribe ពីជឿនិងរុកកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្ដាប់ជាមួយខ្ញុំបាទដូចតទៅនេះបរិសុទ្ធម្នាក់បើករថយន្តយកទៅឈប់នៅកន្លែងស្ងាត់ដើម្បីសារសងស្នេហ៍ហាអូនបងជាមួយនឹងស្រីថ្លើមថ្លៃតែដឹងអីចំកន្លែងមានដីហើមបណ្ដាលឲ្យស្រុតដីជាប់ផងលុះប្រឹងជន់ជាខ្លាំងស្រាប់តែហោះទៅបុកម៉ូតូកង់3ដែលនៅពីមុខពេញទំហឹងដោយរថយន្តធ្លាក់ចូលក្នុងប្រឡាយហេតុការណ៍នេះបានកាត់ឡើងការពេលវេលាម៉ោង 5:25 នាទីប្រលប់នៅថ្ងៃទី25ខែមិថុនាឆ្នាំ2021ត្រង់ចំណុចភូមិក្រាំងអង្គរងសង្កាត់ក្រាំងធ្នងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញបុរសម្នាក់រួមជាមួយនឹងគូស្នេហ៍បើករថយន្ត Mack Highlander ពណ៌សមួយគ្រឿងពាក់ស្លាកលេខខេមរៈភូមិន225កៅកុតមកឈប់នៅលើដីជំរៀលទើបទៅស្រុតជាប់ហើយប្រឹងជន់ជាបណ្ដាលឲ្យរថយន្តហោះទៅបុកម៉ូតូកង់3ដែលពាក់ស្លាកលេខភ្នំពេញ 1CG4496 ពេញទំហឹងហើយផ្លោងទៅធ្លាក់ក្នុងប្រឡាយទឹកស្អុយរងការខូចខាតយ៉ាងដំណំនិងបណ្ដាលឲ្យមនុស្សចំនួន4នាក់រងរបួសធ្ងន់ធ្ងរនិងស្រាលត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យក្រៅពីការហេតុការណ៍សំដៅក្រៅពីការហេតុសមត្ថកិច្ចមូលដ្ឋានចុះអន្តរាគមន៍រួចតាក់ទងផ្នែកជំនាញចរាចរណ៍ខណ្ឌពោធិ៍សែនសំដៅខណ្ឌសែនជ័យយករថយន្តស្ទូចយកទៅពាក់ព័ន្ធទៅរក្សាទុកចាំការដោះស្រាយតាមផ្លូវច្បាប់បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទតាក់ទងជាមួយនឹងបាទគូស្នេហ៍មួយគូទៅសាសងគ្នាដោយចតឈប់ចំកន្លែងដីហើមក៏ជន់គៀបាត់ហោះទៅផ្លងទៅប៉ះជាមួយនឹងបាទម៉ូតូកង់3បណ្ដាលឲ្យបាទមានការរងរបួសផងដែរពីចុងមកចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel បាទសូមអរគុណនិងសូមជម្រាបលា